បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកបន្តមេរៀនគណិតវិទ្យាថ្នាក់ទី11មេរៀនទី2អនុគមឡូការីតចំណុចកគឺក្រាបនៃអនុគមឡូការីតអញ្ចឹងដើម្បីឈានទៅដល់ការសង្ក្រាបនៃអនុគមឡូការីតបាទគ្រូសូមរំលឹកបងប្អូនអំពីចំណុចសំខាន់ៗនៃមេរៀនយើងជាមុនសិនទី1គឺអនុគម exponential គឺមានរៀង y ស្មើ a / x បាទដែល a នេះគឺលក្ខណៈវាធំជាង0ហើយខុសពី1បាទចំណែកតម្លៃ x បាទគឺជាដែនកំណត់គឺរបស់ a បានថាតម្លៃ x យើងអាចឲ្យវាពីដកអណន្តទៅបូកអណន្តចំណែកតម្លៃ y បាទគឺជាសំណុំរូបភាពគឺ y ធំជាង0ចំណុចបាទមួយទៀតគឺអនុគមឡូការីតយើងគឺមានរៀងបាទ y ស្មើឡូការីតកូអានៃ x បាទយើងទិញបានអនុគម y ស្មើឡូការីតកូអានៃ x នេះគឺយើងទាញចេញពីអនុគម exponential បាទយើងទាញរកតម្លៃ x x នេះស្មើឡូការីតកូអានៃ y បន្ទាប់មកយើងបដូរ x ជា y និង y ជា x បាទអញ្ចឹងលក្ខណៈវានៅដដែល a ធំជាង0 a ខុសពី1ចំណែកឯបាទកន្លែង x នេះបាទគឺយើងបដូរមកពី y បាទបដូរមកពី y អញ្ចឹងលក្ខណៈវាគឺកន្លែងនេះបាទ y ធំជាង0យើងបដូរមកជា x ធំជាង0 x ធំជាង0ចំណែកឯ x របស់ a នេះបាទ x យើងបដូរមក y អញ្ចឹង y របស់ a ម្ដងបាទអញ្ចឹងនេះជាលក្ខខណ្ឌនៃអនុគមឡូការីតបាទដល់អនុគមទាំងពីរជាអនុគមច្រាស់គ្នាទៅវិញទៅមកនោះក្រាររបស់វាឆ្លោះគ្នាធៀបនឹងបន្ទាត់ពុះទី1បាទគឺបន្ទាត់ y ស្មើ x បន្ទាត់ y ស្មើ x នេះគេឲ្យឈ្មោះថាបន្ទាត់ពុះទី1ចំណុចមួយទៀតនោះគឺបាទបើ y ស្មើ a / x អញ្ចឹងបើយើងចង់ទាញរកតម្លៃ x ស្មើឡូការីតកូអានៃ y បាទបន្ទាប់មកទៀតគឺយើងចំណុះ y នេះដោយ a / x អញ្ចឹងយើងទិញបាន x នេះស្មើឡូការីតកូអានៃ a / x បាទ a / x នេះគឺជា y អញ្ចឹងអ្នកទាំងអស់គ្នាត្រូវបាទចេះលក្ខណៈនេះដើម្បីគណនាតម្លៃឡូការីតអញ្ចឹងបើយើងចង់គណនាតម្លៃឡូការីតបាទយើងត្រូវបំលែងបាទចំនួនខាងក្រោយនេះជាស្វ័យគុណដល់ឲ្យគោលនៃស្វ័យគុណគឺដូចគ្នានឹងបាទគោលរបស់ឡូការីតយើងបាទបាទឡូការីតគោល a ស្វ័យគុណយើងក៏គោល a អញ្ចឹងយើងគណនាគោល a ដូចគ្នាយើងគណនាមួយមកបានស្មើ x បាទឡូការីតគោល a នៃ a / x ស្មើ x បាទឥឡូវមើលឧទាហរណ៍ចម្លែកទាំងអស់គ្នាឧទាហរណ៍ថាឡូការីតគោល2និង4បាទអញ្ចឹង4នេះយើងបំលែងទៅជា2ស្វ័យគុណ2អញ្ចឹងកាលណាគោលនៃឡូការីតបាទដូចគ្នានឹងគោលនៃស្វ័យគុណនេះអញ្ចឹងឡូការីតគោល2នៃ2ស្វ័យគុណ2នេះគឺស្មើ2បាទឧទាហរណ៍ឡូការីតគោល1លើ2នៃ1លើ4អញ្ចឹងយើងបំលែង1លើ4ទៅជា1នៅលើ2ស្វ័យគុណ2អញ្ចឹងកាលណាគោលវាដូចគ្នាអញ្ចឹងតម្លៃឡូការីតនឹងគឺស្មើ2នេះបាទគឺនីតិសន្ធ x នេះស្មើ2បាទឥឡូវយើងចូលទៅមើលខ្លឹមសារមេរៀនយើងទាំងអស់គ្នាបាទអញ្ចឹងយើងសិក្សាក្រាបនៃអនុគមឡូការីតយើងគឺពីរករណីករណីទី1គឺ a យើងនៅចន្លោះពី0ទៅ1បាទព្រោះលក្ខណ្ឌ a យើងគឺធំជាង0និង a ខុសពី1អញ្ចឹងយើងសិក្សាពីករណីទី1គឺ a នៅចន្លោះពី0ទៅ1បាទឥឡូវយើងមើលក្រាបទាំងអស់គ្នាអញ្ចឹងករណី a នៅចន្លោះពី0ទៅ1ក្រាបនៃអនុគមឡូការីតយើងបាទគឺក្រាបពណ៌ក្រហមនេះបាទគឺវាចុះក្រាបបែបនេះហើយក្រាបពណ៌ខៀវនេះគឺជាក្រាបនៃអនុគម exponential បាទក្រាបអនុគមទាំងពីរគឺបាទឆ្លោះគ្នាធៀបនឹងបន្ទាត់ y ស្មើ x បែបនេះបាទអញ្ចឹងត្រូវចងចាំពីបាទទម្រង់ក្រាបរបស់វាកាលណាគោល a នេះនៅចន្លោះពី0ទៅ1បាទគោល a នៃអនុគមឡូការីតនេះនៅចន្លោះ0ទៅ1អញ្ចឹងក្រាបវាមានទម្រង់បែបនេះបាទអញ្ចឹងអនុគម y ស្មើឡូការីតគោល a នៃ xមានលក្ខណៈដូចជាទី1គឺដែនកំណត់ x នេះគឺធំជាង0បាទទី2អនុគមយើងគឺចុះពីឆ្វេងទៅស្ដាំបាទអញ្ចឹងយើងមើលខ្សែកោងយើងគឺចុះពីឆ្វេងទៅស្ដាំអញ្ចឹងអនុគមឡូការីតឲ្យមានគូ a នៅចន្លោះពី0ទៅ1គេអាចឲ្យឈ្មោះថាអនុគមចុះបាទអនុគមចុះករណី x នៅចន្លោះពី0ទៅ1បាទអញ្ចឹងនេះតម្លៃ x យើងនៅលើ a អាប់ស៊ីសនេះគឺនៅចន្លោះពី0ទៅ1បាទចំពោះតម្លៃ x នៅចន្លោះពី0ទៅ1បាទ0ទៅ1យើងឃើញថាក្រាបនៃអនុគមឡូការីតយើងគឺស្ថិតនៅលើ a អាប់ស៊ីសអញ្ចឹងកាលណាក្រាបវាស្ថិតនៅលើ a អាប់ស៊ីសបានន័យថាតម្លៃ y យើងគឺធំជាង0បាទមួយទៀតករណី x ធំជាង1បាទអញ្ចឹងធំជាង1នេះតម្លៃ x ធំជាង1យើងឃើញក្រាបអនុគមយើងគឺនៅខាងក្រោម a អាប់ស៊ីសអញ្ចឹងកាលណានៅខាងក្រោម a អាប់ស៊ីសបានន័យថាតម្លៃ y យើងគឺតូចជាង0បាទនៅខាងក្រោម a អាប់ស៊ីសគឺតម្លៃ y តូចជាង0មួយទៀតករណី x ស្មើ1ស្មើ1អញ្ច
ចឹងគណៈ x ស្មើ1គឺ y របស់យើងគឺស្មើ0បាទតោះឥឡូវយើងចូលទៅមើលលក្ខខណ្ឌមួយទៀតនៃអនុក្រមលោកក្រេតយើងគឺករណី a ធំជាង1អញ្ចឹងករណី a ធំជាង1តើក្រាររបស់វាមានរៀបដូចម្ដេចបាទហើយមានលក្ខណៈអ្វីខ្លះឥឡូវយើងមើលក្រាររបស់អ្នកគ្នាអញ្ចឹងករណី a ធំជាង1បាទគោល a នេះធំជាង1ក្រារនៃអនុក្រមលោកក្រេតយើងគឺបាទឡើងបែបនេះវាឆ្លុះគ្នាធៀបនឹងអនុក្រម exponential ធៀបនឹងបន្ទាត់អ៊ីក្រេសស្មើ x តើឥឡូវយើងមើលលក្ខណៈរបស់វាអញ្ចឹងអនុក្រមអ៊ីក្រេសស្មើលោកឬកូអាន x បាទដែលកូអាវានេះធំជាង1មានលក្ខណៈដូចជាទី1គឺដែលកំណត់វា x ធំជាង0ដូចគ្នាបាទ x ធំជាង0ទី2គឺអនុក្រមយើងកើនពីឆ្វេងទៅស្ដាំបាទអញ្ចឹងយើងមើលខ្សែកោងយើងគឺវាឡើងពីឆ្វេងទៅស្ដាំបាទវាកើនឡើងអញ្ចឹងគេថាអនុក្រមនេះជាអនុក្រមកើនបាទលក្ខណៈ a ធំជាង1បន្តមកទៀតបាទយើងមើលនៅឡាយ x បាទករណី x នៅចន្លោះពី0ទៅ1អញ្ចឹងយើងមើលក្រាបយើងបាទតម្លៃ x គឺនៅលើអាអាផ្សេងនេះគឺចន្លោះពី0ទៅ1អញ្ចឹងខ្សែកោងយើងនឹងក្រោមអាអាផ្សេងអញ្ចឹងបានថាតម្លៃ y យើងគឺអវិជ្ជមានបាទតូចជាង0ករណី x ធំជាង1បាទអញ្ចឹង x ធំជាង1នៅខាងមុខ1នេះបាទមកមុខខ្សែកោងយើងនៅខាងលើអាអាផ្សេងអញ្ចឹងបានថាតម្លៃ y យើងគឺធំជាង0បាទករណី x ស្មើ1បាទករណី x ស្មើ1អញ្ចឹង y យើងគឺស្មើ0បាទអញ្ចឹងបាន0នេះមកពីណាគឺយើងយកតម្លៃ x មកជួសចូលមកបាទ logarithm cos a នៃ1បាទ1នេះយើងអាចសរសេរថា a / 0អញ្ចឹង logarithm cos a នៃ a / 0គឺបាទស្មើ0តោះឥឡូវយើងចូលទៅមើលលំហាត់គម្រោងទី1ទាំងអស់គ្នាលំហាត់គម្រោងទី1គឺឲ្យយើងសង់ក្រាបតែអនុក្រម y ស្មើ logarithm cos 2នៃ x អញ្ចឹងគោលបំណងនៃមេរៀនយើងគឺឲ្យអ្នកទាំងអស់គ្នាចេះសង់ក្រាបតែអនុក្រម logarithm អញ្ចឹងមុននឹងសង់ក្រាបយើងមើលថាគោលយើងគឺបាទ2ធំជាង1អញ្ចឹងយើងដឹងថាក្រាបវាមានទម្រង់បាទកើនពីឆ្វេងទៅស្ដាំកើនពីឆ្វេងទៅស្ដាំអញ្ចឹងដើម្បីសង់ក្រាបបានយើងត្រូវសង់តារាងតម្លៃលេខបាទឥឡូវយើងមើលដំណោះស្រាយទាំងអស់គ្នាអញ្ចឹងគេបានតារាងតម្លៃលេខបាទអញ្ចឹងយើងគូប្រឈមបែបនេះមកគឺជួរនេះគឺជាតម្លៃ x ដែលយើងត្រូវឲ្យបាទជួរនេះគឺតម្លៃ y ដែលយើងត្រូវកត់ឲ្យនេះបាទអញ្ចឹងយើងមើលថាគោលយើងគូ2អញ្ចឹងយើងត្រូវឲ្យតម្លៃ x ណាដែលអាចសរសេរទៅជាបាទស្រ័យគុណដែលមានគោល2បាទអញ្ចឹងយើងឲ្យតម្លៃ x ចាប់ពី1លើ4អញ្ចឹង1លើ4អាចជួសចូលមក y ក្រិចស្មើ logarithm គោល2នៃ1លើ4 1លើ4យើងអាចសរសេរថា1លើ2ស្រ័យគុណ2អញ្ចឹងយើងចម្រាស់ស្រ័យគុណទៅ1លើ2ស្រ័យគុណ2ស្មើ2ស្រ័យគុណ -2 បាទអញ្ចឹង logarithm គោល2នៃ2ស្រ័យគុណ -2 គឺស្មើ -2 ដូចគ្នាដែរ1លើ2បាទតម្លៃ x ស្មើ1លើ2អញ្ចឹង1លើ2យើងអាចសរសេរថា2ស្រ័យគុណ -1 អញ្ចឹង logarithm នៃ2អញ្ចឹង logarithm គោល2នៃ2ស្រ័យគុណ -1 គឺស្មើ -1 បាទចំពោះ x ស្មើ1អញ្ចឹង logarithm គោល2នៃ1 1យើងអាចសរសេរថា2ស្រ័យគុណ0អញ្ចឹង logarithm គោល2នៃ2ស្រ័យគុណ0គឺស្មើ0បាទបន្តមកទៀត x ស្មើ2យើងឲ្យ x ស្មើ2អញ្ចឹង logarithm គោល2នៃ2បាទ logarithm គោល2នៃ2បានថា2យើង2ស្រ័យគុណ1អញ្ចឹង logarithm គោល2នៃ2ស្រ័យគុណ1គឺស្មើ1បន្តមកទៀតយើងឲ្យ x ស្មើ4អញ្ចឹង logarithm គោល2នៃ4បាទ4នេះអាចសរសេរថា2ការ៉េអញ្ចឹង logarithm គោល2នៃ2ការ៉េបាទ logarithm គោល2នៃ2ស្រ័យគុណ2គឺស្មើ2បន្ទាប់មកយើងបានតម្លៃ x និងតម្លៃ y ហើយយើងចាប់ផ្ដើមយកទៅបាទយកទៅដៅក្នុង plong coordinate បាទអញ្ចឹងនេះ x ស្មើ1លើ4អញ្ចឹងនៅក្បែរ0នេះ y យើងស្មើ -2 បាទ x ស្មើ1លើ2 y យើងស្មើ -1បាទ x ស្មើ1 y ស្មើ0 x ស្មើ2 y ស្មើ1 x ស្មើ4 y ស្មើ2អញ្ចឹងយើងប្រើបាទបន្ទាត់ប៉ារ៉ាបូលយើងមកយើងអាចគូសបានក្រាមនៃអនុក្រមឡូហ្គារីតបាទតោះឥឡូវយើងមើលលំហាត់គម្រោងទី2មួយទៀតបាទសង់ក្រាបតាមអនុក្រម y ស្មើឡូហ្គារីតគោ1លើ2នៃ x បាទអញ្ចឹងកាលណាគោវាបាទនៅចន្លោះពី0ទៅ1អញ្ចឹង1លើ2នេះនៅចន្លោះពី0ទៅ1អញ្ចឹងក្រាបវាគឺមានតម្រូវចុះបែបនេះបាទអញ្ចឹងដើម្បីសង់ក្រាបបានយើងត្រូវបាទឲ្យតារាងតម្លៃលេខដូចគ្នាអញ្ចឹងមុននឹងឲ្យតារាងតម្លៃលេខយើងមើលគោលយើងគឺ1លើ2អញ្ចឹងយើងឲ្យតម្លៃ x បែបណាដែលអាចសរសេរជាបាទស្វ័យគុណដែលមានគោល1លើ2បានអញ្ចឹងយើងឲ្យ x ស្មើ1លើ4បាទ1លើ4យើងអាចសរសេរថា1លើ2បាទទាំងអស់ហ្នឹងគឺស្វ័យគុណ2បាទអញ្ចឹង logarithm នៃ1លើ2បាទហើយ x យើងគឺ1លើ2ស្វ័យគុណ2អញ្ចឹងយើងកាត់លាមស្មើ2ចំពោះ x ស្មើ1លើ2អញ្ចឹង logarithm គោល1លើ2នៃ1លើ2
បាទ1លើ2ហ្នឹងគឺ1លើ2សេគុន1អញ្ចឹងយើងកាត់នេះបាន1បាទបន្តមកទៀតយើងឲ្យ x មក1បាទ1អញ្ចឹងឡូគារីតគោ1លើ2នៃ1បាទ1នេះយើងអាចនិយាយថា1នៅលើ2ស្វែងគុន0បាទអញ្ចឹងឡូគារីតគោ1លើ2នៃ1លើ2ស្វែងគុន0យើងកាត់នេះបាន0បាទដូចនេះដែរឡូគារីតគោបាទ1លើ2នៃ2យើងឲ្យ x មក2អញ្ចឹង2នេះយើងអាចនិយាយថាបាទ1នៅលើ2សេគុនដក1បាទយើងចម្រាស់ស្វាយគុនមក1នៅលើ2សេគុនដក1អញ្ចឹងយើងកាត់នេះបានដក1យើងឲ្យ x មក4បាទអញ្ចឹងឡូគារីតគោ1លើ2នៃ4បាទ4យើងអាចនិយាយថា2ការ៉េ2ការ៉េយើងអាចចម្រាស់ស្វាយគុនគឺ1នៅលើ2សេគុនដក2បាទអញ្ចឹងឡូគារីតគោ1នៅលើ2ហើយ1នៅលើ2សេគុនដក2កាត់នេះបានដក2បាទតោះមកទៀតគឺយើងបាទដើរចំណុចឬហៅសង្ក្រាបដូចចំណុចមុនដែរអញ្ចឹង x ស្មើ1លើ4 y ក្រិចនឹងស្មើ2បាទ x ស្មើ1លើ4បែបត្រង់នេះបាទ y ក្រិចនឹងស្មើ2 x ស្មើ1លើ2បាទពាក់កណ្ដាលនេះ y ក្រិចនឹងស្មើ1 x ស្មើ1 y ក្រិចស្មើ0 x ស្មើ2 y ក្រិចស្មើ1 x ស្មើ4 y ក្រិចស្មើ2បាទអញ្ចឹងយើងភ្ជាប់ចំណុចទាំងអស់នេះមកយើងបានក្រាបយើងបាទគឺក្រាបអនុគម y ក្រិចស្មើ logarithm គោ1លើ2នេះបាទឥឡូវយើងទៅមើលលំហាត់អនុវត្តអញ្ចឹងមានលំហាត់អនុវត្តចំនួន2ដែលយើងអាចអនុវត្តបានបាទអញ្ចឹងមេរៀនយើងគឺចង់ឲ្យយើងចេះសង្ក្រាបនៃអនុគមឡូគារីតបាទហើយដើម្បីសង្ក្រាបអនុគមឡូគារីតបានយើងត្រូវចេះកត់នៃតម្លៃឡូគារីតបាទហើយការកត់នៃតម្លៃឡូគារីតគឺមាននៅក្នុងវីដេអូនៃមេរៀនមុនបាទយើងនឹងជួបគ្នានៅមេរៀនបន្ទាប់ទៀតគឺបាទ 3.1 សមីការឡូគារីតបាទ